សួស្តីអ្នកនរគ្នានេះគឺជា vlog ទី1របស់ខ្ញុំដែលខ្ញុំធ្វើដំណើរទៅប៉ណ្ណាំងរថយន្តនៅលើភ្នំគិរីរម្យ2025 Off-road Festival ហើយបេសកកម្មមួយនេះចាយពេល3យប់4ថ្ងៃក្នុងហ្នឹងវាមានភាពសប្បាយហើយនិងភាពនឿយហត់ដែរដោយសារតែប៉ណ្ណាំងនេះវាមិនមែនប៉ណ្ណាំងផ្លូវកែច្នៃទេគឺផ្លូវធម្មជាតិមានថ្មមានជំរាលភ្នំច្រើនចឹងឡានទោះបីជាយើងធ្វើអែមយ៉ាងណាក៏ដោយក៏ត្រូវតែជុំឬក៏2ជុំត្រូវតែខូចយ៉ាងឡានអូខេអ្នកទាំងអស់គ្នាមុននឹងចូលទៅមើលវីដេអូសូមចិត្តអ្នកទាំងអស់គ្នាជួយ follow page និង subscribe channel YouTube តោះកុំឲ្យខាតពេលយើងចូលទៅមើលវីដេអូវិញការប៉ណ្ណាំងហ្នឹងគឺធ្វើឡើងនៅថ្ងៃ27 28 29ខ្ញុំមកបានចេញទៅពេលព្រឹកឯដោយសារឡានប៉ណ្ណាំងធ្វើអត់ទាន់ហើយស្រួលបួលណាមួយឡានប៉ណ្ណាំងបើយើងបើកទៅតាមផ្លូវក៏វាមិនស្រួលហ្មងដែរអញ្ចឹងខ្ញុំត្រូវយក Lancer មួយទៀតពណ៌សហ្នឹងអូសវាទៅព្រោះខ្លាចទៅដល់ទីលានវាបញ្ហាតិចតួចវាប៉ះពាល់ដល់ការប៉ណ្ណាំងយើងខំប្រឹងប្រយ័ត្នប៉ុណ្ណឹងហើយវាក្នុងពេលប៉ណ្ណាំងនៅតែមានខូចនេះខូចនោះអូខេអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំមកដល់ជើងនំគិរីរម្យអញ្ចឹងខ្ញុំឈប់ថែមពេកឡានសវីហើយនិងឡានប៉ណ្ណាំងនោះដើម្បីយើងយកប្រយោជន៍ខ្ញុំហ្នឹងឡើងទៅប្រកួតក្នុងពូល2ថ្ងៃ27 28 29អូខេតបពីយើងចាក់ព្រេងហើយនឹងទិញអីញ៉ាំរួចរាល់ហើយអស់នៅជើងភ្នំម៉ោង4ហើយអញ្ចឹងយើងឡើងទៅដល់លើភ្នំដែលទីលានត្រូវប៉ណ្ណាំងហ្នឹងខ្ទង់ម៉ោង5ហើយមិនខុសពីរាល់ដងទេអ្នកទាំងអស់គ្នាកន្លែងមកយាយម៉ៅទោះបីខ្ញុំធ្វើដំណើរទៅរវល់យ៉ាងណាខ្ញុំក៏ត្រូវតែចូលកន្លែងគាត់ដែរដើម្បីសុំពរជ័យសុំសុខសុំសប្បាយដើម្បីសមាជិកយើងទាំងអស់គ្នាបានសុខសប្បាយទាំងអស់គ្នាvậy đó ai làm biết lối ban còn đang là khâu không vậy តែវិញធ្វើអស់20000តបពីយើងចាញ់ពីកន្លែងមកយាយម៉ៅហើយយើងឈ្មោះទៅទីលានកន្លែងប្រកួតហ្មងអញ្ចឹងយប់ហ្នឹងយើងសម្រាកនៅទីលានបោះតង់រៀបចំកន្លែងអីញ៉ាំអីនៅហ្នឹងដើម្បីរងចាំការប្រកួតព្រលឹមឡើងba này ngọt nè cái lá co ដាំបាយធ្វើម្ហូបដាំបាយបងប្អូនទាំងអស់គ្នាកន្លាក៏ធ្វើម្ហូបឲ្យស៊ីនេះឥឡូវមានអាចេកទេមានចេក ចាំលើកពៀនកំកិតទៀតgood morning អ្នកទាំងអស់គ្នាអញ្ចឹងឥឡូវព្រលឹមឡើងហើយយើងដល់ម៉ោងត្រូវ check ឡានយកទៅឲ្យគណៈកម្មការគាត់ check ឡាននឹងបើកដូចជាប្រេងសិនតែក្រុមហ៊ុនគេផ្ដល់ជូនឲ្យយើងបន្តិចសម្រាប់កន្លាក៏តែបានចោះឈ្មោះអញ្ចឹងហើយឥឡូវផ្លូវក៏ខ្ញុំអត់ទាន់បានមើលដែរអាចចន្លោះម៉ោង10ម៉ោង10បាទខ្ញុំដើរមើលផ្លូវមើលចប់អាចក្នុងថ្ងៃត្រង់ម៉ោង2:20នាទីអាចយើងចេញប្រកួតមកឆ្នាំនេះគឺមកប្រកួតនៅលើភ្នំគិរីរម្យហ្នឹងមានសមាជិកចាស់ផងថ្មីផងមិនច្រើនទេក៏មិនតិចហ្មងដែរដោយសារតែកម្មវិធី2025ហ្នឹងវាមានជាប់គ្នាដល់តែ2ដងអញ្ចឹងអាចអ្នកខ្លះគាត់ឡានធ្វើមិនទាន់ហើយឬក៏ឡានពួកគាត់អាប់ដេតថ្មីទៀតវាអត់ទាន់ហើយអញ្ចឹងកន្លែងហ្នឹងកន្លាករទាំងអស់ហើយនឹង co-driver ត្រូវតែមកអង្គុយស្ដាប់គណៈកម្មការដើម្បីស្ដាប់ឲ្យច្បាស់ពីលក្ខខណ្ឌដែលគណៈកម្មការគាត់បានប្រាប់យើងនៅពេលដែលប្រកួតបើយើងខុសលក្ខខណ្ឌណាមួយគេកាត់បន្ទុកណាមួយឬក៏ជុំណាយើងធ្វើអត់បានយើងអត់អាចតវ៉ាបានទេព្រោះគណៈកម្មការគាត់បានបញ្យល់ណែនាំយើងឲ្យអស់ហើយនៅពេលដែលយើងប្រជុំគ្នានឹងតទៅពីយើងប្រជុំជាមួយគណៈកម្មការមួយរាល់អស់ហើយគឺដល់ពេលយើងត្រូវចាប់លេខអ្នកណាចាប់បានលេខ1គឺអ្នកនឹងចេញមុខអត់ខ្វល់ថាផ្លូវនឹងស្រួលឬក៏ពិបាកសំខាន់គឺយើងចាប់លេខហើយអ្នកទាំងអស់គ្នាកាលពីឆ្នាំទៅមានកីឡាករមកពីប្រទេសជិតខាងយើងដូចជាថៃហើយនិងចិនប៉ុន្តែបើឆ្នាំនេះផ្ទាល់2025ក្នុងខែ5នេះគឺអត់មានកីឡាករពីថៃមកទេដោយអ្នកទាំងអស់គ្នាបានដឹងរឿងប្រទេសជិតខាងអញ្ចឹងកីឡាករថៃក៏អត់បានមកចូលរួមជាមួយពួកយើងទេអញ្ចឹងបន្ទាប់ពីប្រជុំចប់សល់ពេល1ម៉ោងយើងដើរមើលផ្លូវទៅថាផ្លូវកន្លែងណាត្រូវត្រោយអត់ត្រូវត្រោយផ្លូវណាយើងអត់លេខបានលឿនហើយកន្លែងខ្លះវាមានអូមានថ្មអីចឹងអាហ្នឹងយើងធ្វើតាមតែបច្ចេកទេសយើងរៀងខ្លួនទៅអ្នកនរគ្នានេះគឺជា co-driver របស់ខ្ញុំគឺគាត់សកម្មមែនតើគាត់ដើរមើលផ្លូវអញ្ចឹង co-driver ក៏គាត់សំខាន់ណាស់ដែរដោយសារតែជុំខ្លះយើងធ្វើបានល្អយ៉ាងណាក៏ដោយបើ co-driver គាត់ចុចនាឡិកាខុសហើយនឹងគាត់រត់មកចុចនាឡិកាអត់តាន់ទេគឺបន្ទុកយើងជុំហ្នឹងស្មើនឹងធ្វើអត់បានទេអញ្ចឹងឡានប៉ណ្ណាំងវាមិនអាចប៉ណ្ណាំងតែឯងបានទេគាត់ដើរមើលផ្លូវមើលឲ្យមើលទៀតខ្ញុំមើលទៅគាត់សកម្មមកគាត់ហត់និយាយទៅប្រហែលថ្ងៃហ្នឹងគាត់ត្រឡប់មកវិញគាត់ឈឺដែរព្រោះហត់ថា co-driver ហូតផាលភ្លៀងផងពេលខ្លះអត់បាយអូខេអ្នកនរគ្នាចឹងមិញខ្ញុំបានជិះបានមើលដែរពី SS បានមើលផ្លូវ 2S ដែលបាក់ជាងគេ S ចុងក្រោយហ្នឹងអញ្ចឹងយើងមើលទៅវាយើងអាចយល់ឧបសគ្គខ្លះដែរបងខាងក្រោយមានអារម្មណ៍មិនដែរបងបាទមានអារម្មណ៍ធ្វើបងឯងអញ្ចឹងអ្នកទាំងអស់គ្នានេះគឺជាជុំប៉ុណ្ណារបស់ឡាន Pool A អញ្ចឹងចប់ Pool A ទៅគឺផ្លូវនេះរត់ Pool B វិញប៉ុន្តែវាដល់ពេលរត់ Pool B វាទៅជាប្រវត្តិជាង A វិញដោយសារតែផ្លូវហ្នឹងវាអាកាសធាតុដល់ពេល Pool B ប៉ុណ្ណឹងមេឃភ្លៀងរហូតអញ្ចឹងល្អិល
ចឹងដល់ពេលពូល B អ្នកខ្លះគាត់ពុតទៅមានជាប់ត្រោយអ្នកខ្លះគាត់ពុត DNS ចឹងសិតតែអ្នកចាស់អ្នកថ្មីមកទទួលបទសោតបន្ថែមទៀតព្រោះប៉ុណ្ណឹងនៅគ្រីរំនឹកនេះក៏ផ្លូវផ្សេងដែរអត់ធ្វើផ្លូវចាស់ទេពូស្មីគាត់ខំប្រឹងធ្វើផ្លូវថ្មីដើម្បីឧបសគ្គថ្មីប្លែកដែលយើងអាចទទួលយកបានហើយនឹងយើងអភិវឌ្ឍខ្លួនយើងតាមនឹងទៀតចឹងហើយនេះចិត្តដល់ពេលដែលខ្ញុំចុះប្រកួតអញ្ចឹងខ្ញុំថែប្រសុទ្ធតិចទៀតដោយសារធុងប្រសុទ្ធឡានប៉ុណ្ណឹងហ្នឹងអត់ធំទេយើងលើកមកដាក់លើអញ្ចឹងវារត់កន្លែងខ្លះវាឡើងចំណោតខ្ពស់ឡើងថ្មវាផុតធុងហ្នឹងទៅវាអាចពេកពោមកដល់អញ្ចឹងខ្ញុំចាក់ឲ្យពេញរហូតមកមុខតិច មិញដូចបងប្អូននេះឃើញនៅ F2 ហ្នឹងយើងធ្វើបានអត់អីទេទាន់ពេលវេលាល្អអញ្ចឹងឥឡូវរងចាំចុង F6 នេះឧបសគ្គវារៀងជាងមិញទៀតតែមើលថាធ្វើបានយ៉ាងម៉េចទៀតអញ្ចឹងរងចាំទស្សនាជុំទី2ទៀតនេះអ្នកទាំងអស់គ្នាគឺជាផ្លូវបន្ទាប់ដែលយើងត្រូវធ្វើដូចអ្នកទាំងអស់គ្នាបានឃើញគឺផ្លូវហ្នឹងវាពិបាកដែរព្រោះថ្មធំថ្មប៉ិនឡានអញ្ចឹងវាងាយនឹងក្លាប់ច្រើនណាកន្លែងហ្នឹងហើយពួកគាត់ដែលធ្វើមុនយើងគឺគាត់ធ្វើ DNS ច្រើនឡានកន្លែងហ្នឹងហ្នឹងហើយមានអ្នកធ្វើអត់បានច្រើនដែរអញ្ចឹងភាគច្រើនចុះមកត្រូវប្រើត្រោយកន្លែងចឹងអ្នកទាំងអស់គ្នាចឹងដូចបានឃើញបន្ទាប់ពីឡានគាត់ហ្នឹងហើយឡានខ្ញុំចុះមកnơi đây là cả đào không tập trên cây nữa. Ở trên kia nó mình biết đó nè.
Đánh kia coi cho nhỉ. Dân này cho trai dân liền. Chạy chị trai bẹ luôn mà. Chị trai chạy nè nè. Đèn luôn, làm chơi con rồi. Làm chơi con.拉这个是不对，要拉这个是，拉这个属于那个大石头称什么不是？它不是电机，它不是电声的。拉这个是，拉这个是，这个是拿它把整个把它打过来啊。Tiền xe, nghe tiền xe. Và tiền xe, tiền xe này, quan chân này. Tiền xe thân. Thôi. Quên mất ra cho nữ, cho nữ. Làm á, làm á. Làm. Tay mắt. Ta. Mua chân. Ok. Okay. Okay. Khói bên coi đi. Ok. Ok. Bây giờ cô đi ảo đi luôn. Mẹ bọc lạc về. Thôi thôi mà, bọc lạc bán của. Còn tú lên lạc đấy. Ui. Đang giòn mình rồi. Mùi muối này.
mới ra mới vậy ta à ហ្នឹងហើយអ្នកនរគ្នាពួកគាត់អ្នកមើលនៅក្រៅគាត់សិតតែក្រុមយើងហើយនឹងអ្នកលេងទាំងអស់គាត់ឆ្ងល់ហើយមកបុកទៅហើយខ្ញុំប្រាប់គាត់ថាកាំងចកោតជុំបើកាំងមែនឡានចកោតបួងបាត់នៅកន្លះជុំហ្នឹងហើយដល់ពេលយើងលឿនវាត្រូវតែបុកដើមឈើហើយអាហ្នឹងតែអីឡានប៉ណ្ណឹងយើងមានខ្សែក្រវ៉ាត់យើងពាក់មួកដែរវាតែវាកន្លែងមិញអាអុកសាក់ចុងក្រោយហ្នឹងយើងវាអាចបានលេខ1ទៀតតែដោយសារខុសតិចឡានវាជាប់ឡុកមុខហើយមួយទៀតចកោតតឹងដល់ពេលចកោតតឹងទៅវាទៅបុកខ្លាបុកដើមឈើមិញបាក់ពីដើមបើគុំត្រង់ហ្នឹងតិចទេវាយើងលេខ1ទៀតដែរមួយហ្នឹងវាអាចបានបន្ទុកល្អទាំងពីរអូខេ ឥឡូវពងកែតម្រូវឡានឡើងវិញហើយសម្រាប់វីដេអូនេះគឺខ្ញុំធ្វើ3 episode ដោយសារតែវាវែងហើយវាយូររយៈពេល3ថ្ងៃអញ្ចឹងខ្ញុំត្រូវ3 episode ហើយ hướng tam phun lấy ngày đi kia tiền ấy trong tầng bàn chai muối អរគុណអ្នកទាំងអស់គ្នាអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូនេះរងចាំទស្សនាវីដេអូបន្តទៀត